ថ្ងៃនេះខ្ញុំបាទសានប៊ុនធឿនក៏សូមថ្លែងអំណរគុណទៅដល់អ្នកអង្គការចិត្តធរបាទសូមអរគុណដល់អ្នកអង្គការចិត្តធរមានតែមួយទេនៅខេត្តព្រះសីហនុអត់មានពីរទេនៅខេត្តព្រះសីហនុអរគុណដល់អ្នកអង្គការចិត្តធរនៅខេត្តព្រះសីហនុដែលបានឧបត្ថម្ភខ្ញុំប្រហែលថ្ងៃមុនហ្នឹង2500ដុល្លារហើយព្រឹកមិញនេះក៏តម្លាក់2500ដុល្លារទៀតសរុបទៅ5000ហើយលុយគាត់ខ្ញុំទៅចាយអស់1700ហ្នឹងអញ្ចឹងលុយគាត់នៅសល់3000ជាងទៀតនៅសល់3500ទៀតអញ្ចឹងខ្ញុំសូមឲ្យប៉ុណ្្នឹងសិនអ្នកញ៉ាអឺលុយអ្នកញ៉ាចែក5ថ្ងៃទៀតមិនទាន់អស់ទេហើយខ្ញុំក៏សូមអរគុណសរុបទាំងក្រោយគឺសរុបទាំងមុនទាំងក្រោយគឺអ្នកអង្គការចិត្តធរមានតែមួយទេអត់មានពីរទេនៅខេត្តព្រះសីហនុឧបត្ថម្ភជាលើកទី2នេះសរុបទៅ5000ដុល្លារអញ្ចឹងខ្ញុំទៅទិញអីអស់ប្រហែលជា1000 1500 1700 1800ទេនៅសល់លុយប្រហែល700ទៀតហើយលោកអញ្ញាតម្លាក់មក2500ដុល្លារមិញទៀតហ្នឹងវាច្រើនអញ្ចឹងក៏សូមអរគុណដល់អ្នកអង្គការចិត្តធម៌មានតែមួយទេអត់មានពីរនៅខេត្តព្រះសីហនុមានតែមួយគត់គ្មានពីរទេបាទគឺចិត្តធម៌ហើយអញ្ចឹងបងប្អូនសួរថាចឹងមិនបានគាត់តម្លាក់លុយមកគាត់មើលឃើញសកម្មភាពរបស់យើងហើយខ្ញុំសូមឲ្យអង្គការមិនតាន់អាតម្លាក់មកទៀតគាត់ថាចង់បានប៉ុន្មានទេក៏បានដែរលោកធឿនខ្ញុំថាអើយអូយជួលរបស់ពិតមែននេះបានគេហៅអ្នកអង្គការអ្នកអង្គការដែលមានគុណធម៌អ្នកអង្គការដែលមានព្រមវិហារធម៌ហើយអ្នកអង្គការដែលគេហៅថាមើលទុកលំបាករបស់បងប្អូនប្រជាជនឃើញគាត់អត់ឲ្យចេញឈ្មោះទេគាត់ថាអត់បានទេមិនខ្ញុំថាសុំចេញឈ្មោះអ្នកអង្គការអត់ទេនេះអត់ទេអត់ទេអត់ទេទេអត់ទេបាទអញ្ចឹងអរគុណដល់អ្នកអង្គការបាទអញ្ចឹងដល់ខ្ញុំបាទសានបុធឿនក៏សូមថ្លែងអំណរគុណដល់អ្នកអង្គការចិត្តធម៌នៅខេត្តព្រះសីហនុអត់មានពីរទេមានតែមួយគត់បាទហើយដែលបានឧបត្ថម្ភទាំងមុនទាំងក្រោយនេះ5000ដុល្លារហើយខ្ញុំចាយលុយរបស់អ្នកអង្គការទៅមិនអស់ចូល1700 1800 1800នោះហើយគាត់សួរខ្ញុំថាខ្វះខាតទៀតខ្ញុំថាអត់ទេអ្នកអង្គការហើយស្ងាត់ស្ងាត់អត់មិនចែកអំណោយមិញហ្នឹងគាត់បាញ់មកទៀតចែកមកមិញខ្ញុំថាអូអ្នកអង្គការអើយខ្ញុំសុំទោសកុំតម្លាក់មកទៀតលោកញ៉ាព្រោះលុយអត់អស់ផងហ្នឹងលុយនៅក្នុងកុងឡើងចូល3000ដុល្លារជាងទៀតបាទអញ្ចឹងនៅសល់ច្រើនទៀតបាទក៏រត់តម្លាក់មកទៀតថាអត់ទេអញ្ចឹងបានថាលោកអង្គការខ្លះអ្នកខ្លះបើខ្លួនឯងមិនមិនអ្នកបើខ្លួនឯងមិនអាចទេកុំផោមួយឆ្កែញញឹមអ្នកខ្លះអង្គការដែរបើខ្លួនឯងគ្មានលទ្ធភាពទេកុំសន្យាជាមួយគេជាមួយឯងវាធ្វើឲ្យខូចបាត់តម្លៃហើយអ្នកអង្គការគេល្អល្អទៀតណោះដូចអ្នកអង្គការល្អល្អគឺច្រើនណាស់អ្នកអង្គការដែលគេមានអនុក្រឹត្យគេមានគុណធម៌គេមានព្រមវិហារធម៌ហើយមានដូចអ្នកអង្គការឯងអាខ្លះសេរីកាកកាអីចឹងចិត្តគាត់តែជ្រូកមួយតថ្លៃបែកពពុះមាត់សួរ3ដងអីហ្នឹងមិនទាន់បាញ់លុយមកផងហ្នឹងអាហ្នឹងខ្មាស់គេវាខូចបាត់តម្លៃអ្នកអង្គការដែលគេល្អល្អណោះអញ្ចឹងចឹងគុំប៉ុន្តែយើងចង់ធ្វើកិច្ចកម្មធម៌បើអត់ទេមិនបាច់ទេមិនបាច់ចង់ចេញមុខចេញមាត់ទេបើយើងអត់នោះដើម្បីឲ្យសន្យាមួយណាសន្យាមួយអ្នកសារព័ត៌មានល្បីដោយសារមិនធឿនទៀតអាហ្នឹងចឹងបានថាយើងធ្វើអីក៏ដោយនេះមើលអ្នកអង្គការគាត់នេះ5000ដុល្លារនេះមិននិយាយលេងទេណាខ្ញុំមានតែគាត់បង្វឲ្យយកលុយលើខ្វះទៀតអត់ខ្ញុំថាអត់ទេអ្នកអង្គការបដិសេធគាត់ហើយហើយមុននឹង1ម៉ោងគាត់បាញ់មក2500ដុល្លារអញ្ចឹងគ្រាន់តែ3ថ្ងៃហ្នឹងគាត់បាញ់មក5000ដុល្លារហើយលុយនៅក្នុងកុងខ្ញុំនៅសល់3500ដុល្លារទៀតលុយគាត់ណាបាទពលព្រឹកមិញលុយព្រឹកមិញក៏លុយគាត់ដែរកាប់ជ្រូកកាប់ជ្រូកមួយហ្នឹងក៏លុយគាត់ដែរហើយយើងអេតជាមួយនឹងជំនួយអ្នកប៉ោយប៉ែតមានទឹកដោះគោមានអីហើយមាននឹងអង្គរបស់កៅង៉ែតតកែរោងម៉ាស៊ីនកៅង៉ែតយើងដាក់ប្រហែល5 10ក្រុងព្រឹកមិញ20ក្រុងព្រឹកមិញខ្ញុំដកអង្គអឺតកែរោងម៉ាស៊ីនកៅង៉ែត20ក្រុងរោងម៉ាស៊ីនអញ្ចឹងយើងអេតជំនួយឲ្យមានកតាបមានកតាបរបស់លីមេងអញ្ចឹងនៅសល់បាទអញ្ចឹងបានថាអរគុណណាស់ដល់អ្នកអង្គការមានតែមួយទេនៅខេត្តសីហនុអត់មានពីរទេបាទចិត្តធម៌មានតែមួយទេហើយគិតមើលហើយលុយ5000ដុល្លារច្រើនណា20លានណាបាទ20លានហេតុតែស្អីគាត់មើលឃើញជួនកាលខ្ញុំទិញរបស់គាត់ខ្ញុំបាញ់ឲ្យគាត់មើល ខ្ញុំដូចថាខ្ញុំចែកទៅកងទ័ពអញ្ចឹងខ្ញុំកាត់ជ្រូកចែកទៅកងទ័ពខ្ញុំបាញ់វីដេអូឲ្យគាត់មើលទោះបីខ្ញុំមិនផុសជាសាធារណៈខ្ញុំបាញ់ឲ្យគាត់មើលអញ្ចឹងគាត់មើលទៅគាត់ថាណែអថវិកាគាត់គឺចាយមានតម្លាភាពបាទហើយគាត់ថាអើហូបបាយហូបអីទៅត្រឹមមន់ស្រែមន់អីយកហូបទៅចាក់មកសុតចាក់អីគាត់ថាចាក់មកសុតចាក់អីចាក់ទៅស៊ីបាយស៊ីទឹកទៅគាត់ថាហូបបាយហូបទឹកអីទៅទៅថ្លៃសាំងថ្លៃមកសុតបាយទឹកអីក្រុមការងារអីហូបទៅបាទហើយគាត់ថាបន្តការងារសង្គមហ្នឹងឃើញទេដែលគេល្អគេអត់ចង់ចេញមុខចេញមាត់ទេគេល្បីគេមានលុយចាយមកអស់គេយ៉ាប់តានេះអុកញ៉ាអុកញ៉ាខ្លះកាកាកាពីកពុកចង់ល្បីតាមអនឡាញអនអីហ្នឹងគ្មានស្អីបាទហើយធ្វើអញ្ចឹងឲ្យបាត់តម្លៃគេណាអ្នកខ្លះបើថាខ្លួនឯងមិនសន្យាឲ្យធ្វើមិនបានទេកុំសន្យាជាមួយប្រព័ន្ធផ្សព្វផ្សាយដល់អាសេរីអុកញ៉ាកាកានៅខេត្តសៀមរាបនេះអុកញ៉ារក្សាមួយនេះសន្យាមករឿងប៉ិតតថ្លៃជ្រូកតថ្លៃគោនៅនឹងមកបាញ់មកហ្នឹងលុយ300ហ្នឹងនៅតថ្លៃបែកពពុះមាត់នៅហ្នឹងហើយចេញសិនណាធឿនចាំខ្ញុំចប់ប្រជុំបន្តិចអឺបាច់ទេអាអុកញ៉ាគេពិតប្រកបឃើញទេអ្នកអុកញ៉ាគេពិតប្រកបឃើញទេគេមិនបាច់គេមិនបាច់ឲ្យចេញឈ្មោះទៀតគេមិនឲ្យចេញឈ្មោះគេមិនឲ្យចេញឈ្មោះចេញអីផងពួកគេវាល្បីហើយគេវាមានលុយចាយមិនអស់បាទអុកញ៉ាដែលគេមានព្រហ្មវិហារធម៌អុកញ៉ាដែលគេមានសិលធម៌អុកញ៉ាដែលគេមានមុខមានមាត់ក្នុងសង្គមគេជួយច្រើនណាស់ក្នុងសង្គមមួយមួយគេខ្លះគេមិននេះបងឯងមិនដឹងស្អីសន្យាខ្លះសន្យាទិញនេះទិញនោះអត់បានវាធ្វើឲ្យបាត់បង់តម្លៃអុកញ៉ាណាថ្ងៃក្រោយបាទអាហ្នឹងនិយាយមែនទែនហើយដូចខ្ញុំក៏ដោយខ្ញុំនិយាយស្មោះត្រង់ខ្ញុំនៅខ្ញុំនិយាយស្មោះត្រង់ចឹងបាទហើយឥឡូវគិតមើលអុកញ៉ា5000ដុល្លារអត់ឲ្យចេញឈ្មោះទេមិនធម្មតាណាចឹងមិនថាយើងធ្វើអីក៏ដោយវាតើយើងមានភាពស្មោះត្រង់ដូចព្រឹកមិញខ្ញុំទៅចែកកន្លែងណាដែលខ្ញុំអាចផ្សាយបានខ្ញុំផ្សាយ live ផ្ទាល់ហើយយើងគិតមើលលុយ5000ដុល្លារមិនងាយទេណាហើយបើយើងចងចង់ខ្ចីធនាគារវិញត្រូវដាក់ដល់ឆ្លងកាត់ឃុំឆ្លងកាត់ភូមិឆ្លងកាត់ចៅសង្កាត់សងេផងវាមើលប្លង់ដីផងតម្របាន5000ដុល្លារហើយគាត់មើលគាត់បរិច្ចាគ5000ដុល្លារឆៅឆៅតាមរយៈសាមធឿនណាមិនលេងសើចណាហើយមិនឲ្យដាក់ឈ្មោះទៀតបាទមិនឲ្យដាក់ឈ្មោះទៀតនេះបានចំជាអុកញ៉ាដែលមានគុណធម៌អុកញ៉ាដែលមានព្រហ្មវិហារធម៌អុកញ៉ាដែលស្រឡាញ់ប្រជាជនអុកញ៉ាដែលគិតពីប្រជាពលរដ្ឋដែលគិតប្រយោជន៍ជាតិប្រយោជន៍ប្រជាជនប្រយោជន៍អាហ្នឹងមានតម្លៃណាគួរឲ្យគោរពនិងគួរឲ្យស្រឡាញ់ដូចអ្នកខ្លះខ្លួនឯងមានអុកងារអុកញ៉ាចេញអីតិចតួចលុយ3 400នឹងផុសបើពេបអាសាចពេញនឹងឲ្យបាត់តម្លៃគេអស់សន្យារបស់ឲ្យថាឲ្យគេមិនឲ្យអាជ្រូកមួយក៏តថ្លៃគោមួយក៏តថ្លៃវាបាត់បង់តម្លៃបាត់បង់តម្លៃអ្នកអុកញ៉ាគេល្អល្អគេជួយសង្គមរាប់ម៉ឺនរាប់លានដុល្លារតែត្រឹមអុកញ៉ាម្នាក់ពីរនាក់ឲ្យធ្វើឲ្យខូចឈ្មោះអុកញ៉ាគេទៅទៅមិនកើតទេបាទហើយខ្ញុំមិនមែនថាឃើញអុកញ៉ាបាញ់មកមិនមែនគេឲ្យយើងចាយណាគេឲ្យយើងទិញជ្រូកធ្វើអីធ្វើទៅទិញទឹកសុទ្ធទិញអីបំរើប្រជាជនបំរើជនភៀសសឹកបំរើកងទ័ពមិនមែនគេឲ្យលុយយើងយកមកទិញមាសទិញអីពាក់ទេណាពួកគេមើលមិនមែនយើងចេះតែចឹងបានយើងធ្វើអីក៏ដោយឃើញទេគាត់ឃើញការងារលើកទី1ថាគាត់បាញ់មកថែម5000ទៀតអោះបាញ់មក2500ដុល្លារទៀតសរុបទៅ5000ហើយលុយគាត់នៅខ្ញុំហ្នឹងចូល3500ដុល្លារនៅក្នុងកងខ្ញុំហ្នឹងអញ្ចឹងខ្ញុំត្រូវបើខ្ញុំកាប់ជ្រូក2ហើយនឹងបន្លែមួយថ្ងៃខ្ញុំចាយតែ800 800ទាំងសាំងទាំងអី900ទេអញ្ចឹងយើងអាចចែកបាន4ថ្ងៃទៀត3 4ថ្ងៃទៀតបាទឥឡូវយើងគិតមើលអង្គរបស់អង្គតកែរោងម៉ាស៊ីនកៅអស់ទេគាត់ឲ្យខ្ញុំ5តោន6តោនខែមិញព្រឹកមិញយកមក20ការុងណាអញ្ចឹងអ្នកអង្គញាទីអ្នកអង្គញាអឺចិត្តធននៅខេត្តពិសេសនោះគាត់ឲ្យមកយើងទិញសាច់ជ្រូកបន្លែមកអែតជាមួយអង្គមកមានមីអីទៀតមកមានប៊ីចេងស្ករទៀតមកឲ្យប្រជាជនយើងបានហូបបានបាទអាហ្នឹងនិយាយស្មោះត្រង់មកបាទហើយខ្ញុំមិនមែនថាគេឲ្យលុយមកយើងសប្បាយចិត្តទេណាលុយបំរើកិច្ចការសង្គមបាទអត់បានទេក៏ច្បាស់លាស់ណាជួនកាលខ្ញុំអត់ផុសនៅក្នុងបណ្ដាញសង្គមទេណា ប៉ុន្តែខ្ញុំបាញ់ private ទៅឲ្យគាត់ខ្ញុំបាញ់ direct ឲ្យគាត់មកគាត់មើលឃើញទេហើយអីវ៉ាន់តាមរយៈខ្ញុំមិនមែនតិចទេបងប្អូនមើលសាច់ជ្រូក1គីឡូសាច់ជ្រូក1គីឡូបន្លែណាទឹកសុទ្ធមានប្រដាប់ប្រដាផ្សេងផ្សេងកតាបចែកយកមកបាទទៀនមកទេហើយខ្ញុំសូមអរគុណមែនទែនបាទអឺខ្ញុំសូមអរគុណដល់អ្នកអង្គការចិត្តធរមានតែមួយទេនៅខេត្តព្រះសីហនុអត់មានពីរទេបាទអរគុណដល់អ្នកអង្គការចិត្តធរជូនពរឲ្យអ្នកអង្គការជួបតែសំណាងល្អនេះបានគេហៅថាអង្គការដែលមានព្រំវិហារធម៌ដែលមានគុណធម៌ដែលគិតគូរអំពីអ្នកក្រពិតប្រកបអ្នកលំបាកពិតប្រកបបាទជូនពរឲ្យអ្នកអង្គការចិត្តធម៌បាទតែជួបតែសំណាងល្អអូនេះអាកូននឹងជាប់ live វីដេអូទេ OK OK អរគុណចឹងអរគុណណាខ្ញុំសូមសូមជម្រាបលាបងប្អូនតែប៉ុណ្ណេះខ្ញុំខូបបាយបន្តិចឥឡូវតកងឡានខ្ញុំបាយហើយហើយចឹងសូមអរគុណប្រិមិត្ត។